្រុមអាកាសយានិកអាមេរិកដែលឡើងដល់ឋានព្រះច័ន្ទថាភពព្រះច័ន្ទធ្លាប់រំជួយដីមានភក់មានខ្សាច់ឡើងស្បើមឈ្ងុយឆ្ងាញ់កម្រិតពីភពលោក Gansberg a real German premium beer អ្នកអវកាស2នាក់នៃក្រុមអ្នកវិទ្យាសាស្ត្រ NASA សហរដ្ឋអាមេរិកលោក Cernan និងលោក Harrison Schmitt បានជាន់ដីឋានព្រះច័ន្ទគឺជាក្រុមបេសកកម្មទី17ពួកគាត់ជិះយានអវកាស Apollo ទី17ដោយបានជាន់ដីព្រះច័ន្ទនៅថ្ងៃទី14ធ្នូឆ្នាំ1972ពួកគាត់ក៏ជាក្រុមដែលបានយកទង់ជាតិអាមេរិកទៅដោតលើផ្ទៃដីព្រះច័ន្ទពួកគាត់នាំទៅជាយានយន្តរទេសនិងឧបករណ៍ស្រាវជ្រាវដទៃទៀតដោយដាក់លើដីខ្សាច់របស់ឋានព្រះច័ន្ទតែអ្វីដែលជារឿងរ៉ាវដូចភពផែនដីឋានព្រះច័ន្ទក៏មានការរំជួយដីផងដែរដែលអង្រួនឋានព្រះច័ន្ទឲ្យញាប់ញ័រនេះជាការបញ្ជាក់របស់ក្រុមស្រាវជ្រាវមួយនៃក្រុមសកលវិទ្យាល័យបច្ចេកវិទ្យាកាលីហ្វ័រញ៉ាតាមការរកឃើញនេះអ្នកអវកាសណេតនិងស្មីតបានជន់ដីភពព្រះច័ន្ទជាមួយនឹងការថតបាននៅស្ថានភាពទម្រង់ផ្ទៃបានទាំងស្រុងរបស់ឋានព្រះច័ន្ទជាមួយគ្នានេះពួកគាត់ស្ទង់បានការប្រែប្រួលអាកាសធាតុជាញឹកញាប់នៅលើភពមួយនេះដែរពួកគាត់ថាក្នុងចន្លោះគ្នាតែជាង5ឆ្នាំប៉ុណ្ណោះឃើញថានៅភពព្រះច័ន្ទនេះមានបរិយាកាសប្រែប្រួលគឺអាកាសធាតុដែលនាំឲ្យមានការរំជួយឋានព្រះច័ន្ទដែលអាចថាពិបាកស្មានត្រូវក្នុងការផ្សំខ្លួនទៅនឹងភពមួយនេះមានន័យថាវាត្រជាក់ខ្លាំងភ្លាមហើយឆាប់ក្តៅខ្លាំងភ្លាមដែរដូចនេះហើយគេគិតថាជាបាតុភូតនៃរំជួយភពមួយនេះនៅលើឋានព្រះច័ន្ទក៏មានព្រឹកពេលរសៀលនិងពេលយប់ដូចភពផែនដីដែរតែអ្វីជាការពិបាកស្មានគឺការប្រែប្រួលអាកាសធាតុក្តៅនិងត្រជាក់លឿនណាស់នេះអាចជាចំណាំងផ្លាតនៃពន្លឺព្រះអាទិត្យផងដែរបើនិយាយអំពីភាពរំជួយគឺពេលព្រឹកច្រើនតែមានភាពប្រក្រតីតែពេលរសៀលភាពរំជួយមានភាពញឹកញាប់នៅលើភពព្រះច័ន្ទនេះក៏មានរលកខ្សាច់ឬព្យុះខ្សាច់ផងដែរប៉ុន្តែនៅលើពលខាងត្បូងនៃភពព្រះច័ន្ទមានសណ្ឋានប្រហាក់ប្រហែលផែនដីគឺមានទឹកមានភក់ល្បាប់មានខ្យល់អុកស៊ីហ្សែននិងអ៊ីដ្រូសែនដែលអាចធ្វើឲ្យរុក្ខជាតិរស់បានតែកម្រទទួលពន្លឺពីព្រះអាទិត្យពន្លឺព្រះអាទិត្យជះត្រឹមតែស្រមោលប៉ុណ្ណោះតាមការស្រាវជ្រាវនៅពលខាងត្បូងនេះយើងអាចជួយក្រុមអ្នកវិទ្យាសាស្ត្រ NASA ដែលពួកគេមានការនាំយកមនុស្សទៅនៅភពព្រះច័ន្ទនេះបាននៅប្រមាណឆ្នាំខាងមុខដែលជាផ្នែករបស់កម្មវិធី Artemis Program នេះបើនិយាយពីពលខាងត្បូងនៃភពព្រះច័ន្ទយ៉ាងណានៅពលផ្សេងទៀតគឺចាំបាច់ណាស់ត្រូវស៊ូទ្រាំហើយអត់ធ្មត់ទើបអាចស៊ាំនឹងស្ថានភាពអាកាសធាតុរបស់វាបានតែហេតុផលគឺមានតែមួយគត់គឺត្រូវចាប់ឲ្យបានអំពីភាពរំញ័រនៃភពព្រះច័ន្ទនិងសិក្សាអំពីបាតុភូតរបស់វាទើបអាចឈានទៅដល់ការកំណត់ពីភាពអាចរស់នៅលើភពនេះបានទាំងគ្រប់ពលទាំងអស់នេះជាការអះអាងរបស់អ្នកវិទ្យាសាស្ត្រ Alan Husker ឥឡូវនេះពលខាងត្បូងនៃភពព្រះច័ន្ទយានអវកាសរ៉ូបូតរបស់ឥណ្ឌាបានកំពុងចុះចតហើយបានបញ្ជូនរូបភាពជាច្រើនមកកាន់ផែនដីនិងភាពអាចរស់នៅបាននៅលើឋានព្រះច័ន្ទប្រទេសឥណ្ឌាបានក្លាយជាប្រទេសដំបូងគេដែលបានដាក់យានអវកាសគ្មានមនុស្សបើកនិងរ៉ូបូតរុករកអវកាសនៅលើពលខាងត្បូងរបស់ព្រះច័ន្ទអ្នកជំនាញនិយាយថាបេសកកម្មនេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៅក្នុងកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសនេះដើម្បីបង្ហាញខ្លួននៅលើជួរមុខនៃវិស័យរុករកនៅអវកាសជាមួយគ្នានេះសម្រាប់ជប៉ុនកាលពីថ្ងៃទី7កញ្ញាបានបង្ហោះចេញពីដីរយៈពេលប្រមាណជា47នាទីកូនយានតូច SLIM បានផ្ដាច់ខ្លួនចេញពីយាន HAS-2A ប្រកបដោយជោគជ័យការផ្ដាច់ខ្លួនរបស់កូនយានតូច SLIM ចេញពីយាន HAS-2A ដោយជោគជ័យនេះបានធ្វើឲ្យក្រុមការងារនៅមជ្ឈមណ្ឌលអវកាស JAXA សម្ដែងភាពសប្បាយរីករាយដោយទះដៃសាទរយ៉ាងត្រហឹងអឹងកងតាមការគ្រោងទុកកូនយានតូច SLIM នឹងទៅដល់ភពព្រះច័ន្ទនៅក្នុងរំវង់ពី4ខែទៅ6ខែខាងមុខកូនយានតូច SLIM នឹងចុះនៅឆ្ងាយពីកន្លែងដែលបានកំណត់តែប្រមាណជា100ម៉ែត្រប៉ុណ្ណោះនេះជាចម្ងាយជិតមែនទែនព្រោះតាមធម្មតាគឺត្រូវឆ្ងាយពីកន្លែងកំណត់រហូតដល់រាប់សិបគីឡូម៉ែត្រឯណោះបេសកកម្មទៅតាមព្រះច័ន្ទរបស់ជប៉ុនពេលនេះគេអាចនឹងដឹងកាន់តែច្បាស់អំពីរចនាសម្ព័ន្ធរបស់ព្រះច័ន្ទដែលបង្កើតបាននៅភពមួយនេះតែសម្រាប់ជប៉ុនបានបាញ់បង្ហោះយានទៅកាន់ឋានព្រះច័ន្ទនេះត្រូវបានជប៉ុនលើកពេលចំនួន3ដងតាំងពីដំណាច់ខែសីហាដោយសារបញ្ហាអាកាសធាតុចម្ងាយជាមធ្យមពីផែនដីទៅកាន់ឋានព្រះច័ន្ទគឺមានប្រហែលប្រហែលជាង 384,400 គីឡូម៉ែត្រត្បិតថាចម្ងាយនេះឆ្ងាយក៏ពិតមែនក៏ប៉ុន្តែដោយប្រើប្រាស់បច្ចេកវិទ្យាទំនើបគេអាចហោះទៅឋានព្រះច័ន្ទដោយប្រើពេលប្រមាណថ្ងៃប៉ុណ្ណោះយានអវកាសដែលបានហោះទៅឋានព្រះច័ន្ទដំបូងគេគឺយាន Luna 2ដែលបង្កើតដោយសហភាពសូវៀតនិងបានដល់ឋានព្រះច័ន្ទនៅឆ្នាំ1959 Luna 2បានហោះចេញនៅលើកន្លងត្រង់
ង់ទៅព្រះច័ន្ទដោយប្រើពេលប្រហែលប្រហែល34ម៉ោងដោយឡែកបេសកកម្មទៅតាមព្រះច័ន្ទដែលមានផ្ទុកមនុស្សទៅជាមួយដំបងគេគឺបេសកកម្មអប៉ូឡូទី11ដែលហោះចេញពីផែនដីនៅថ្ងៃទី16កក្កដាឆ្នាំ1969ដែលប្រើពេល3ថ្ងៃដើម្បីដល់គោលដៅបេសកកម្មនេះបានដល់ផែនដីវិញនៅថ្ងៃទី24ខែកក្កដាមានមនុស្សតែ12នាក់ប៉ុណ្ណោះដែលបានជន់ដីតាមព្រះច័ន្ទគឺជាជនជាតិអាមេរិកអ្នកទាំងនោះគឺជាអ្នកវិទ្យាសាស្ត្រផ្នែកយានអវកាសតាមការស្រាវជ្រាវអ្នកបើកយានអវកាសទាំង12រូបនេះដែលជាពលរដ្ឋអាមេរិកបានឡើងដល់ឋានព្រះច័ន្ទនិងដើរជន់ភពនេះដំបូងគេយ៉ាងណាក៏ដោយអ្នកបើកយានអវកាសដែលទៅដល់ឋានព្រះច័ន្ទមុនគេគឺក្រុមអ្នកវិទ្យាសាស្ត្រសហភាពសូវៀតនៅឆ្នាំ1959ប៉ុន្តែក្រុមនេះមិនបានចុះចតឬក៏ដើរជន់ដីឋានព្រះច័ន្ទនោះទេសម្រាប់ NASA ជាអង្គការវិទ្យាសាស្ត្រមហាអាកាសត្រូវបានរាយការណ៍ថាតែងតែបញ្ជូនយានអវកាសរបស់ខ្លួនទៅកាន់ឋានព្រះច័ន្ទនិងភពជាច្រើនដែលជារណបព្រះអាទិត្យមានភពព្រះអង្គារជាដើមគោលដៅរបស់អ្នកវិទ្យាសាស្ត្រស្វែងរកស្ថានភាពនៃការរស់នៅបានរបស់មនុស្សនិងផលប្រយោជន៍ផ្សេងផ្សេងដើម្បីបម្រើសេចក្តីត្រូវការរបស់មនុស្សលោកយើងនេះចុងក្រោយនេះក្រោយពីភាពជោគជ័យការបង្ហោះយានគ្មានមនុស្សបើកនិងរ៉ូបូតប្រទេសឥណ្ឌាបានបាញ់បង្ហោះយានអវកាសមួយគ្រឿងឆ្ពោះទៅកាន់ភពព្រះអង្គារការបាញ់បង្ហោះត្រូវបានធ្វើឡើងដោយជោគជ័យតែគេត្រូវរងចាំជាច្រើនខែទៀតទើបអាចដឹងថាតើយានអវកាសនេះអាចនឹងធ្វើដំណើរទៅដល់ភពព្រះអង្គារដែរឬក៏យ៉ាងណាប្រសិនបើបេសកកម្មនេះពិតជាទទួលបានជោគជ័យមែនឥណ្ឌានឹងក្លាយទៅជាប្រទេសដំបូងគេបង្អស់នៅក្នុងតំបន់អាស៊ីដែលអាចបញ្ជូនយានទៅកាន់ភពព្រះអង្គារសម្រាប់សហរដ្ឋអាមេរិកតាមរយៈអង្គការវិទ្យាសាស្ត្រ NASA ប្រទេសបានជោគជ័យច្រើនណាស់ទៅហើយក្នុងការបញ្ជូនយានអវកាសទៅកាន់ភពផ្សេងផ្សេងមានទាំងភពព្រះច័ន្ទព្រះអង្គារភពពុធជាដើមគោលដៅគឺចង់ស្វែងរកឲ្យឃើញអំពីភពទាំងនោះថាតើអាចជួយផ្ដល់ជីវិតរបស់មនុស្សដែរឬទេLet me tell you the story. Gansberg, a real German premium beer. ពិសារដោយការទទួលខុសត្រូវ ត្រាប់ you Gansberg ឆ្លះរង្វាន់យះរថយន្តថ្មីបុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្លះរង្វាន់លុយដុល្លារសុទ្ធនិងត្រាប់ you Gansberg ជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវ